គឺករណីនៅខេត្តកតាដែលកាប់ម្ចាស់បំណុលកូនបំណុលហើយរឿងនេះជារឿងដែលធ្វើឲ្យខ្ញុំមានការខកចិត្តជាទីបំផុតចំពោះអ្នកសារព័ត៌មានមួយចំនួនដែលដើម្បីហេតុផលផលប្រយោជន៍ផ្ទាល់ខ្លួនហ៊ានកាឡៃហ៊ានបំភ័យការពិតដ៏អាក្រក់មួយហើយធ្វើការព្រៀបធៀបករណីនេះដោយគ្មានការទទួលខុសត្រូវរឿងនេះខ្ញុំចាំច្បាស់ជាងគេគឺករណីបរិសុទ្ធម្នាក់ពេលដែលម្ចាស់បំណុលគាត់ទៅទានលុយត្រឹមតែ360,000រៀលតែប៉ុណ្ណោះណាទីទៅទានរៀលតែគាត់ខំបាក់មួយម៉ែត្រទៀតហ្នឹងគាត់ជិញគាត់ខ្វាយកាប់កាប់ត្រូវក្បាលដូចជា3ក្បាលតាមខ្ញុំចាំស្លាប់នៅនឹងកន្លែងរត់តិចខ្លួនចាប់បានអ្នកនេះត្រូវបានចោទប្រកាន់ពីបទឃាតកម្មដែលអាចប្រឈមនឹងការបណ្ដិទោសដាក់ពន្ធនាគារពី10ទៅ15ឆ្នាំតាមមាត្រា199ហេតុអ្វីបានជាយកព័ត៌មាននេះទៅបំភ្លៃការពិតក្នុងចេតនាដ៏អាក្រក់មួយថាម្នាក់នេះត្រូវបានតុលាការខេត្តទោសដាក់ពន្ធនាគារអស់មួយជីវិតដែលបង្កើតឲ្យមានការខំច្រឡំនៅក្នុងចំណោមសាធារណជនដោយគ្មានការទទួលខុសត្រូវមិនត្រឹមតែមិនទទួលខុសត្រូវទេធ្វើឲ្យប៉ះពាល់ដល់បងប្អូនអ្នកសារព័ត៌មានអាជីពទៅទៀតដែលគេផ្សាយព័ត៌មានត្រឹមត្រូវចែករំលែកចំណេះដឹងប៉ុន្តែគាត់ចែកនៅព័ត៌មានតែមិនពិតហើយជាការកម្លៃក្នុងចេតនាមួយដ៏អាក្រក់ឥឡូវអាយកាហើយនឹងតារាការហេតុការបានចេញស្ដីគឺមិនត្រឹមតែបំភ្លឺទេវាឈាននឹងចាត់វិធានការច្បាប់ចំពោះករណីអ្នកដែលបំភ្លៃការពិតបែបនេះនេះមិនមែនជាការផ្សាយព័ត៌មានទេសូមបញ្ជាក់ជាការបំភ្លៃការត្រង់ព្រោះមូលហេតុអីរឿងនេះកំពុងដំណាក់ការស៊ើបមិនទាន់ចប់ផងហើយគាត់ថាកាត់ក្តីបាត់ហើយណានេះយកមកនិយាយហើយចំពោះអ្នកសារព័ត៌មានឬក៏ជនរួមជាតិដែលគាត់អត់បានដឹងរឿងនេះគាត់ថាវាអាក្រក់មែនអាមួយនេះបាញ់គេមួយនេះកាប់មិនមួយនេះអស់មកមិនត្រឹមតែបកកើតឲ្យមានការភ័ន្តច្រឡំទេគឺចេតនាគាត់ធ្វើឲ្យមានការខឹងសម្បារតែខ្លះនៅពេលដែលគាត់ផ្សាយអ្វីដែលយើងចង់បានប្រកបគឺដោយភាពច្បាស់លាស់ណាហើយខ្ញុំបញ្ជាក់ជូនខាងដើមបើចៅក្រមខុសចៅក្រមបំពានច្បាប់ចៅក្រមត្រូវតែទទួលត្រូវចំពោះមុខច្បាប់ខ្ញុំនិយាយហ្នឹងនៅទីនេះយើងជួបគ្នាច្រើនរឿងឆានសាហើយឃើញទេទៅសឹងរត់ថ្ងៃឃើញទៅដាក់នៃឃើញទៅផ្លោតឯមកខំមានជាបន្តបន្តយើងចង់បានភាពត្រឹមត្រូវរបស់គ្នាប៉ុន្តែស្នើសុំមួយកុំបំភ្លៃការពិតសុំផ្សាយអ្វីដែលជាការពិតដើម្បីប្រជាជនរបស់យើងដើម្បីប្រជាជាតិរបស់យើងបានយល់ដឹងនៅចំណេះដឹងពីគាត់គាត់នេះគាត់ផ្សាយមកឥឡូវសូមបញ្ជាក់
រឿងនេះអាយកាអមសាលបងខេត្តកតាកំពុងចាត់ការនតិទីចាត់តាមនតិទីផ្លូវច្បាប់ហើយយើងអស់នេះចង់បានអ្នកធ្វើខុសត្រូវទូត្រូវមិនយ៉ាងតែឥឡូវបើធ្វើខុសត្រូវហ៊ានទូត្រូវឥឡូវបើហ៊ានផ្សាយមិនហ៊ានទូត្រូវ